Hello guys មកការសម្រាយរឿងរបស់ខ្ញុំម្ដងទៀតហើយចង់ប្រាប់អ្នកគ្នាថានេះគឺជា account ថ្មីឬក៏ជា channel ថ្មីរបស់ខ្ញុំណាអ្នកគ្នាកុំភ្លេចជួយ subscribe ម្នាក់មួយផងណាចង់ប្រាប់ថាអញ្ចឹងតើលេងចូលសាច់គ្នាយើងតែម្ដងទៅម្ដងភាគដំបូងនេះដែរគឺគេបានបង្ហាញអំពីផ្ទះបង្គោលរបស់យើងនឹងឯងក៏មានពន្លឺចាងចែងចាងរស្មីចូលមកក្នុងបន្ទប់អីចឹងណាហើយក៏បានបង្ហាញអំពីចរិយាសភ័ណ្ឌមេត្តារបស់កូនស្រីយើងអញ្ចឹងណាតោះមកគាត់ក៏បានបើកភ្នែកមកប្រំហើយថាអូយចាំងភ្នែកណាភ្នែករបស់ខ្ញុំOK ថ្ងៃនេះចាំងគួរថៃតែតងើបចឹងថាអនាគតប៉ុណ្ណាគេនេះតោះមកគឺកូនស្រីយើងក៏បានគិតថាហើយភ្នែករបស់ខ្ញុំតើខ្ញុំនៅទីនេះណាOK អត់ដឹងទេអើយអត់ដឹងនៅទីណាទេចាំ energy ប្រាប់ណាចាំថានៅផ្ទះអនាគតស្វាមីរបស់កូនស្រីឯងនឹងឯងដោយសារតែកូនស្រីឯងនឹងយប់មិញក៏ធ្វើស្អីហើយស្អីហើយចង់ភ្លេចចឹងឯងអើយគេថាវគ្គបរិយាខមមែនកូនស្រីហ្នឹងក៏ភ្ញាក់ខ្លួនចឹងទៅដោយសារតែមានរំលឹកក៏មានជាការស្រែកវ៉ាយចឹងទៅដោយសារតែទើបតែនឹកឃើញហើយមើលអាវអត់ស្លៀកអីត្រឹមត្រូវទេណាសុខចិត្តយ៉ាសុខចិត្តស្រែកសិនកូនស្រីយើងហ្នឹងក៏មែនគេថាវ៉ាខ្ញុំនឹងលីដូចជេកាលពីម្សិលមិញ OK ចឹងថាពីម្សិលមិញត្រូវការឲ្យ admin រំលឹកឲ្យឬទេមានជាការធ្វើអីគ្នាឡើង page admin គេ ban ចោលនេះតើមកគឺកូនស្រីយើងបានគិតថាពេលណាតើពេលណាដែលខ្ញុំបានធ្វើវាជាមួយមនុស្សដែលខ្ញុំជួយចិត្តណាជាលើកចុងក្រោយហើយអីចឹងណាដោយសារតែគាត់គិតថាគាត់បានធ្វើវាម្ដងទៀតជាមួយលីដូជេអីចឹងទៅហើយក៏កូនស្រីយើងបាននិយាយតទៀតថាបេះដូងរបស់ខ្ញុំហ៊ាននឹងផ្ទុះចេញទៅក្រៅចឹងហើយនេះនេះនេះផ្ទុះចេញមកលឿនលឿនហើយចាំ admin នាំអើយអ្នកមើលទៅរើសរើសយកមកទុកនៅក្នុងបេះដូង admin ដែរចឹងថាតោះមកកូនស្រីយើងក៏បានគិតថាប៉ុន្តែតែគាត់បានចេញទៅក្រៅហើយឬនៅចឹងថាអូយឲ្យតែនៅឃើញដល់ពេលនេះនៅឃើញដល់តែបងមុនគេនឹងឯងដោយសារតែបងគឺជាជំរឿចម្បងរបស់អូននៅក្នុងជីវិតរបស់អូនគឺមានតែបងអីចឹងទៅអត់មានគិតអាណិតអ្នកមានអ្នកនិយាយថាអ្នកមើលទេតែមកក៏ស្រីហ្នឹងក៏បានក៏លេខឃើញដល់បន្ទប់នេះក៏បែកដែងចឹងទៅហើយគាត់ក៏យកមកមើលអីចឹងណាដោយសារតែហ្នឹងគឺមានបិណ្ឌណូតរបស់កូនប្រុសរបស់យើងគាត់បានស្រីឲ្យថាខ្ញុំត្រូវទៅមុនហើយដោយសារតែខ្ញុំមានថ្នាក់រៀនតើអ្នកអាចប្រើប្រាស់បន្ទប់ទឹកនៅក្នុងបន្ទប់ទទួលភ្ញៀវហើយក៏ញ៉ាំនំសាំងវិចដែលខ្ញុំធ្វើឲ្យអ្នករួចចាក់ចេញទៅបានហើយចឹងណាមកគេ take care សាហាវតែម្ដងណាយប់មិញគឺ take care ម្ដងហើយឥឡូវនេះក៏មានជាការធ្វើនំឲ្យអូនហើយគាត់ក៏មើលទៅគិនដល់ទឹកនឹងចឹងទៅទៅហើយកូនស្រីយើងបាននិយាយថាគាត់មានសរសេរកំណត់ចំណាំមួយសម្រាប់ខ្ញុំអុយអំភើនេះអំភើវិញគេថាហើយក៏បកាច់បកិនពេញនឹងចឹងទៅដោយសារតែធ្វើមិនទេអ្នកមានស្នេហាគេចឹងហើយគេងើបពីដេកភ្លាមក៏បកាច់បកិនចឹងទៅណាតើមកកូនស្រីយើងក៏បាននិយាយថាខ្ញុំពិតជាស្រឡាញ់វាខ្លាំងនេះនិយាយថាស្រឡាញ់សំបី10ទឹក10ទឹកដែលបងឲ្យចឹងណាតមកគឺកូនស្រីហ្នឹងបានគិតអងចិត្តចឹងណាដោយសារតែខ្ញុំពិតជាស្រឡាញ់វាណាស់ហេតុអ្វីបានជាគាត់ផ្អែមល្ហែមម្ល៉េះហេតុអីបានជាគាត់ផ្អែមល្ហែមយ៉ាងនេះយ៉ាងថាស្វីកាត់ចេញចោលហើយតមកគឺកូនស្រីហ្នឹងក៏ខាងខ្ញុំពិតជាជឿចិត្តវាមែនទែនហើយក៏អោទៅហិតក្លិនស្រូបក្លិនអារបស់បងអីចឹងទៅហើយបាននិយាយថាពេលដែលអញ្ចឹងណានេះគឺជាក្លិនរបស់ Lido J ជាប់កាលវិយុមិញចង់និយាយថាអត់អស់អាឡ័យនឹងក្លិនស្រីថ្លៃអេច្រឡំក្លិនប្រុសថ្លៃដែលជាម្ចាស់បងទេហើយគាត់ក៏ទ្រូបទៅហាត់ចឹងទៅគាត់ថាកាលវិយុមិញចិត្តគិតទៅកូនណាហើយចង់ប្រាប់អ្នកគ្នាថាអើយភាកហ្នឹងកន្លែងហ្នឹងនិយាយថាមិនភាកហ្នឹងទេកន្លែងហ្នឹងវាមានឈុតនិយាយថា NC ទីភាសាកូនស្រីហ្នឹងគឺគាត់ក៏ធ្វើដោយខ្លួនឯងចឹងទៅតមកគឺកូនស្រីហ្នឹងបានគិតថាវាល្អជាងអ្វីដែលខ្ញុំគិតទៅទៀតដំបូងខ្ញុំបារម្ភថាវានឹងឈឺចាប់ម្ដងទៀតចង់ថាអើយកន្លែងហ្នឹងគឺកូនស្រីយើងសុទ្ធតែគាត់ធ្វើអីខ្លួនឯងចឹងទៅធ្វើឲ្យវាស្អីចឹងណាអត់មានឯងឲ្យដាក់ឲ្យមើលបានទេដោយសារ admin គឺខ្លាចបារម្ភថាវានឹងជាប់ copyright ទៀតចឹងទៅកូនស្រីយើងក៏បានគិតក្នុងចិត្តទៀតថាអើយប្រហែលជាវាហើយក៏និយាយថាអោនទៅទ្របនៅអើយអីគេអាវគាត់របស់យើងឲ្យបានគិតថាក្រែរបស់គាត់ក៏ខ្វក់ដោយសាររឿងការពីយប់មិញដូច្នេះខ្ញុំមិនដឹងថាគាត់នឹងគិតយ៉ាងម៉េចទេអីថាគិតតែអៀនហងអីហងចឹងណាខ្លាចបងបារម្ភអូយខ្លាចអីម៉េះម៉េះតែគេសិនគេអ្នកឲ្យខ្លួនឯងហ្នឹងគេធ្វើមិនក៏បានដែរហើយកូនស្រីហ្នឹងក៏បន្តធ្វើអីយ៉ាងទៀតទៅថាអត់មានគឺអត់អាចនិយាយបានថានិយាយក៏អត់ចេញហើយដាក់ក៏អត់អាចឲ្យមើលកើតទេតែអឺឈុតហ្នឹងគឺកូនស្រីហ្នឹងគាត់ក៏ពួកអីខ្លួនឯងចឹងទៅចង់ថាហើយក៏សម័យនៅឃើញដល់បងកាលពីយប់មិញគេថាប៉ិនសម័យសម័យទៅហ្នឹងចេញមកអូសង្ហេសំបីក្នុងការសម័យសម័យតែមកគឺកូនស្រីយើងបាននិយាយប្រាប់និយាយថានិយាយផ្ដាំបងពីជំងឺថាខ្ញុំសុំទោសអើយ Lido J ដោយសារតែធ្វើឲ្យប្រឡាក់ក្រែគេម្ដងទៀតចឹងណាកូនស្រីយើងក៏មានយ៉ានិយាយថាមើលទៅ សងស្រែកអ៊ីអឺអ៊ីអឺទៅសិតតែធ្វើខ្លួនឯងទៀតហើយហើយកាន់មកដល់កូនប្រុសយើងវិញគាត់ក៏មើលនាឡិកានៅមើលម៉ោងអីចឹងទៅហើយគាត់ក៏បានគេថាតើគាត់ភ្ញាក់ពីដំណេកហើយឬនៅថាអូយថានឹកដល់គ្នាទៅវិញទៅមកព្រលឹមឡំមិនតទេស្វីកាត់ជើងចោលបាត់ហើយចង់និយាយថាអញ្ចឹងទៅណាហើយគាត់ក៏មានគេថាឬគាត់ទៅផ្ទះហើយឬនៅណោះតមកគឺមានអាចកចាមពី3នាក់វាបែងនិយាយថាហេតអ្នកទៅសួរគាត់មើលយ៉ាងថាអត់សួរស្អីទេចេះតែខ្សឹបគ្នាទៅអត់ដឹងសួរស្អីហងហ្នឹងតមកគឺអើយអាពេលហ្នឹងបាននិយាយឲ្យអាពេលម្នាក់ទៀតថាអាខ្ញុំមិនចង់ទៅទេគាត់គួរឲ្យខ្លាំងណាស់ដូចជាវាពិបាកក្នុងការចូលទៅចិត្តគាត់ល្មៃគាត់ថាគាត់ភ័យនឹងជាតោមែនណោះហើយតមកអើយអាពេលហ្នឹងក៏បាននិយាយទៅកាន់និយាយថាអាពេលហ្នឹងឈ្មោះថាគឹមលីជុនអើយខ្ញុំឮថាអ្នកបានរៀននៅវិទ្យាល័យជាមួយនឹងបរិះនោះអញ្ចឹងអ្នកទៅសួរគាត់ទៅតមកអើយអាពេលអីគេគឹមលីជុនហ្នឹងបាននិយាយថាខ្ញុំមិនចិត្តស្និទ្ធនឹងបរិះនោះទេអាតែយើងត្រូវសួរគាត់មែនទេតមកបែអើយនិយាយថាបែអាវខៅពុកហោះហ្នឹងមកនិយាយថាអេយើងមិនអាចធ្វើបែបនោះបានទេនឹងមានការតបបានប្រសិនបើគ្មានលីដូជេធ្វើមិនទៅអញ្ចឹងយកថាកូនប្រុសយើងគឺជាកត្តាចម្បងហើយក៏រុញអាប៉ែហ្នឹងទៅថាអាប៉ែលីចុងស្អីហ្នឹងនិយាយថាអាប៉ែអាវហោះហ្នឹងលុញរុញគេថាទៅលឿនទៅលឿនទៅលឿនទៅអើយបញ្ញាប្រសួរគាត់អីចឹងទៅណាហើយតមកអាប៉ែលីចុងហ្នឹងក៏មានគិតទាំងខ្មៅមុខខ្មៅមាត់ថាពិតជាអាក្រក់មែនចង់និយាយថាអត់គិតតែទៅខ្លួនឯងនេះសុខចិត្តមកប្រើគេអញ្ចឹងទៅណាធ្វើមើលតែខ្ញុំបំរើឲ្យថ្លៃហើយបែបហ្នឹងក៏ទៅតាមគេហើយក៏បាននិយាយថាអឺហេអឺដូចជាអីណាអាពេលហ្នឹងគឺវាឆ្លើយខ្លាំងមែនទែននិយាយថាដូចជាក្មេងទំនើងអញ្ចឹងណាវាទៅសួរគេឡើងអេដូចជាអញ្ចឹងទៅហើយក៏ព្រោះយើងហ្នឹងក៏មានងាកមកមើលហើយសួរថាអាពេលហ្នឹងក៏មានសួរថាតើអ្នកអើយមានរវល់ដែរទេអីចឹងទៅកូនព្រោះយើងក៏មានមើលទៅឆ្ងល់ចឹងទៅអាពេលហ្នឹងក៏មាននិយាយថាអើយតើអ្នកមានពេលទំនេរដែរទេមានមកថ្ងៃអើយសុកនេះតែថាអត់ប្រកាច់សួរត្រឹមត្រូវតិចទេនៅស្រុកស្រុកខ្ញុំមិនមកទេមានពេលវេលាទេអញ្ចឹងអានេះប្រាប់ខ្ញុំថាម៉េចបងប្អូនយើងក៏បាននិយាយថាវាភ្លាមភ្លាមពេកខែអ្វីបានជាមកសួរខ្ញុំដូច្នេះអញ្ចឹងអាសាអត់សុំមកសួរជាងអាណាមិនឆ្ងល់ហើយតមកអើយអាពេលហ្នឹងមកនិយាយថាអឺអេវាគ្មានអ្វីទេប្រសិនបើអើយប្រសិនបើជាអ្នកអីចឹងណានិយាយទាំងអេះក្បាលឲ្យមានឈឺក្បាលចំនួនតែម្ដងគេថាអត់ដឹងនិយាយពីស្អីទេនៅសុកសុកមកនិយាយចឹងណាហើយបែបហ្នឹងក៏មាននិយាយលឹងមកកណោអូបែកអូហូជាស្ទឹងអីទៅហើយបាននិយាយថាយើងនឹងមានការជួយជាមួយនិស្សិតម៉ូតហើយពួកគេទាំងអស់គ្នាពិតជាស្រស់ស្អាតណាស់វានឹងល្អបើសិនជាគួរឲ្យរន្ទឹងរង់ចាំអើទន្ទឹងរង់ចាំហើយតមកគឺបែបហ្នឹងមកនិយាយថាហើយដើម្បីបានជាអ្នកមិនចាប់ផ្ដើមទៅជាមួយពួកយើងទៅលីដូជេអញ្ចឹងណាតមកអើយកុំប្រយមកនិយាយថាតើអ្នកមិនមានមិត្តស្រីទេឬខ្ញុំចង់មានន័យថាខ្ញុំឃើញអ្នកនៅមុខផ្សារធំមុនយ៉ាងថាអាបែបហ្នឹងក៏បានប្រកែកដល់និយាយថាប្រកែកលញ៉ៃថាអឺមិនមែនទេអើយនោះមិនមែនជាមិត្តស្រីរបស់ខ្ញុំទេតមកអាបែបហ្នឹងមកនិយាយថាគ្រាន់តែលេងសើចទេតើអ្នកណានឹងចេញទៅក្រៅជាមួយនាងយើងទាំងអស់គ្នាសុទ្ធតែជាបរិសអ្នកដឹងហើយអញគេថាមានជាអីថា sorry ថាមានគេថាអាមួយហ្នឹងគឺមិនមែនជាបរិសទេតមកវាក៏និយាយចឹងទៅគុំព្រៃយើងក៏មានជាការអស់សំណើចហើយក៏យ៉ាងថាអប្រហែលជាខ្ញុំឃើញខុសអីចឹងទៅណាហើយតមកអើយគុំព្រៃយើងក៏មាននិយាយថាទោះបើខ្ញុំមិនបានទៅណាត់ជួបជាមួយមនុស្សខ្វះភ្នែកទាំងអស់នោះក៏ដោយក៏នៅតែមានមនុស្សជាច្រើនដែលសុំចេញទៅក្រៅជាមួយខ្ញុំគេថាមែនហ្នឹងគេលងមករកសង្ហាប្រចាំសាឡេនេះអើយមិនគិតចឹងហើយតមកបែបហ្នឹងគេថានិយាយទាំងសើចមកសំថាហាទោះបីជាមានរឿងបែបនេះក៏ដោយអត់ដឹងនិយាយទៀតទេក៏វាកាសៀងយ៉ាងទៅអើយគេថាមនុស្សយើងបញ្ចុះបញ្ចូលគេអត់មែនគេថាសៀងយ៉ាងណាហើយកូនប្រុសយើងក៏មានស្លក់ឲ្យមែនថាតើយើងចិត្តស្និទ្ធគ្នាគ្រប់គ្រាន់ដើម្បីការសន្ទនានេះទេដាក់ទៅកូនដាក់ទៅចេះថា control 10 10 rate ឲ្យ10 10តែម្ដងហើយបែបហ្នឹងក៏មានជាការសៀងតែម្ដងដោយសារតែអត់សុខគេមកនិយាយសុខថាខ្លួនឯងចិត្តស្និទ្ធមួយគេពីកាលចឹងហើយបែបហ្នឹងក៏តាំងសើចប្រឡប់ទៀតហើយអើយវាសើចប្រឡប់តែមិនសមហើយនិយាយថាដោយចៃដន្យប្រសិនបើដោយសារតែរឿងអតីតកាលមកគាត់ប្រយកមកឲ្យឈ្មោះថាគីមលីជុនកុំធ្វើដូចជាយើងចិត្តស្និទ្ធគ្នាវាគួរឲ្យស្អប់ខ្ពើមណាស់អែយ៉ាងណាដាក់ទៅកូនដាក់ទៅដាក់ទៅនិយាយថាគ្រប់ត្រូលហើយតមកមានមិត្តភក្តិកូនផងយើងហ្នឹងក៏មានមកហៅកូនបងថាហេលូឌីលូឌីជេហេលីឌីជេអើយតើអ្នកកំពុងធ្វើអ្វីមកឆាប់ឡើងទៅញ៉ាំអាហារថ្ងៃត្រង់កូនផងយើងក៏មានដល់ទៅចឹងទៅហើយតមកក៏មានប្រាប់បែបហ្នឹងថាខ្ញុំទៅមុនឯងលីសណៃចង់ថាកូនប្រុសយើងក៏មិនភ្លេចការគូសំដែរ។ តមកអាពេលហ្នឹងគាត់នៅឈរកាំងស្ញែងនិយាយអីលេងចេញតែឯងហ្នឹងទៅបែរជោគទេជោគទេជោគទេអើយថាឈឺចង់ណាខ្លាំងថាមួយម៉ាត់ដោយសារឆ្លៃប៉ុន្តែមានន័យចាក់ដោតតមកមិត្តភក្តិអើយបែរហ្នឹងទាំងពីរទាំងបីហ្នឹងក៏មានរំសួរថាហេតែគាត់អើយនិយាយថាម៉េចតែគាត់យល់ព្រមទេតែគាត់អើយនិយាយថាម៉េចទៅថាបដុំគ្នាសួរតែម្ដងអត់មានមើលគ្នាលង្កាំងស្ដូរទេហើយបែរហ្នឹងក៏បែងក្តាប់ដៃលងណែលងហៅមកហើយមែនថាមនុស្សចង្រៃម្នាក់នោះតមកអើយគាត់ក៏មានពេលហ្នឹងមកនិយាយថាតែគាត់ហ៊ានមើលងាយខ្ញុំដល់របៀបនេះគាត់គ្មានមនុស្សកំណែកទេគាត់គ្មានអ្វីក្រៅពីមនុស្សកំណែកទេគ្មានអ្វីក្រៅពីមនុស្សល្ងីងើម្នាក់នោះមែនទេគេថាគាត់អត់ហ៊ាននិយាយជិះក្រៅតែខ្លាចជេរហ្នឹងទៅហើយរឿងមកយើងហ្នឹងក៏ចប់ធ្វើប៉ុណ្ណឹងដែរគ្នាមិនបាច់ឆ្ងល់ទេហេតុអីបានជា admin នេះអត់តែ admin វាមានសលេសំខាន់ច្រើនដោយសារតែថ្ងៃហ្នឹងគឺ admin បានចាប់មាន់ចាប់អីហ្នឹងទៅដល់ពេលហើយក៏មានលឺសលេងក្រុងក្រាំងហើយក៏លឺសលេងមាន់អញ្ចឹងទៅអើយញ៉ៃខ្លាំងមែនតែ admin ចង់ថាអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះរហូតដល់ចប់យ៉ាងណាបាយបាយអរគុណ។